Welcome back to my channel, Came Learning English. Today, let's continue English structures part 3. បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Came Learning English សាជាថ្មីបាទដោយការពីវីដេអូមុនគឺបងប្អូនបានសិក្សាឬបង្ហើយអំពីការសិក្សាពីសំណងប្រយោគបាទគឺនៅភាគ1និងភាគ2បាទថ្ងៃនេះគឺយើងសិក្សាបន្តតែម្ដងគឺយើងអាចចាប់ផ្ដើមពីភាគទី3តែម្ដងណា Okay, now let's start off for part 3, everyone. To stick out one's tongue. Yeah. To stick out one's tongue. Yeah, បបប្រែថារោគនិយាយមិនចេញ Okay. អញ្ចឹងដូចជាយើងមានបញ្ហាមួយកើតឡើងបាទឬក៏យើងមានស្ថានភាពណាមួយដែលលក្ខណៈបន្ទាន់អញ្ចឹងទៅណាអញ្ចឹងយើងរកនិយាយអត់ចេញទេបាទអញ្ចឹងយើងអាចបំលែង structure ទៅជាប្រយោគមួយដែរ Okay, so now let's make a sentence. Example 1. Yeah, I usually stuck out my tongue when I immediately got a bad news about my relatives. Yeah, again, example 1. I usually stuck out my tongue when I immediately got a bad news about my relatives. Yeah, ចឹង stick out នេះគឺខ្ញុំទៅសេវិធីជាទម្រង់ past បាទទៅជា stuck out ណាទៅជាទម្រង់ past simple. Okay ពោលប្រែថាម៉េចដែរជាធម្មតាខ្ញុំរកនិយាយមិនចេញពេលបានដឹងព័ត៌មានមិនល្អពីសាច់ញាតិរបស់ខ្ញុំបាទដូចជាយើងទទួលបានព័ត៌មានថាគាត់អត់សូវស្រួលខ្លួនគាត់ឈឺឬក៏មានបញ្ហាផ្សេងៗចឹងទៅណា Okay, now let's go to the next example. Lini has stuck out her tongue when she made her fiancés. Yeah, again, Lini has stuck out her tongue when she made her fiancé. Yeah, ចង់ពាក្យថា fiancé ហ្នឹងបងប្រែថាគូដណ្ដឹងណា fiancé. Okay, now translate everyone. Okay, Lini រកនិយាយមិនចេញពេលនាងបានជួបគូដណ្ដឹងរបស់នាងអញ្ចឹងយើងអាចមើលឃើញក្នុងរូបភាពអញ្ចឹងទៅ she shy គាត់អៀនអញ្ចឹងទៅ Okay. Okay, example 3. I stuck out my tongue when I saw her behavior. Again, I stuck out my tongue when I saw her behavior. Yeah, behavior នឹងប្រែថាអាកប្បកិរិយាបាទដូចជាអាកប្បកិរិយាផងនេះហ្នឹងគឺលក្ខណៈផ្ទុយពីការគិតរបស់យើងណាយើងគិតថានាង slow boat អញ្ចឹងទៅប៉ុន្តែតាមពិតនាងប្រកែស្រែកប្រកែធ្វើសកម្មភាពបែបលក្ខណៈផ្សេងអញ្ចឹងទៅ Okay បងប្រែថាម៉េចទៅខ្ញុំរកនិយាយមិនចេញពេលខ្ញុំបានឃើញអាកប្បកិរិយារបស់នាង Okay. Okay, now let's go to the next slide, everyone. Okay, to pretend to be ill. Yeah, to pretend to be ill. Yeah, បកប្រែថាធ្វើពុតជាឈឺបាទដូចជាយើងប្រើធ្វើមួយបាទឬក៏យើងនិយាយមួយអញ្ចឹងទៅម្នាក់នឹងអត់ចង់ធ្វើអត់ចង់ស្ដាប់នៅអ្វីដែលយើងនិយាយបាទធ្វើពុតជាឈឺអញ្ចឹងទៅណា Okay, now yeah, let's go to the example. Example 1. She sometimes pretends to be ill when I ask her to wash the dishes, right? Again, she sometimes pretends to be ill when I ask her to wash the dishes. Okay, បកប្រែថាម៉េចទៅបាទជួនកាលនាងធ្វើពុតជាឈឺពេលខ្ញុំប្រើនាងឲ្យលាងចានបាទប្រើអីគេប្រាប់ប្អូនឬក៏ប្រើនរណាម្នាក់អីចឹងទៅណា Okay, here, yeah. Okay, now let's go to example 2. He pretended to be ill when his wife came home from work. Again, he pretended to be ill when his wife came home from work. Okay, yeah, បកប្រែថាម៉េចទៅបើគាត់ធ្វើពុតជាឈឺពេលប្រពន្ធរបស់គាត់ត្រឡប់មកពីធ្វើការវិញបាទអញ្ចឹងនៅពេលដែលគាត់មកដល់ផ្ទះបាទទៅធ្វើការវិញអញ្ចឹងណាបាទតែតាមពិតទៅគាត់ដើរលេងឬក៏គាត់ធ្វើសកម្មភាពផ្សេងអញ្ចឹងទៅ Okay, example 3. She pretended to be ill to avoid excitement. Again, she pretended to be ill to avoid excitement. Yeah, បកប្រែថាម៉េចទៅបាទនាងធ្វើពុតជាឈឺដើម្បីជៀសវាងមិនឲ្យមានជម្លោះ
โดยที่มีจุ่มลูกระเบียงบองโอนก็ได้ระเบียงเนรตีก็ได้จังอาจลักษณะทางกงปิดสมได้คะแนนติดตัวยังเต้จังมันเนี่ยติดก็คือเชื่อมาใหญ่ปีนี้ปีนู้นจังเต้จังคือกอดจองฉลุกปากกายยี่เต้คือกอดสงอมนกเตี้ยหรือกอดเฟื่อชื่อจังเต้ Okay, it's a good idea, everyone. Okay, now let's go to the next slide. Yeah. Okay, to reply the door. Yeah, to answer the door or to open the door. Okay. ចឹង3ហ្នឹង structure 3នេះគឺយើងអាចប្រើមួយណាក៏បានដែរណា Okay ការបកប្រែដល់មិនទេការបកប្រែបើកទ្វារខ្លីទេអញ្ចឹងប្រើជាបងប្អូនមួយចំនួនអត់សូវជួបប្រហែលទេ to reply the door ឬក៏ to answer the door អីហ្នឹងគឺប្រើលក្ខណៈសាមញ្ញសាជួបជាងគេ the most common one to open the door, right? Okay, so you can use all of these either is possible អញ្ចឹងយើងអាចប្រើមួយណាក៏បានដែរក្នុងចំណោមទាំងអស់ហ្នឹង Okay, now let's go to the example. Yeah, please reply the door. Someone is knocking. អញ្ចឹងគឺ structure ខាងលើនេះយកមកប្រើណា Okay, please reply the door. Someone is knocking. បកប្រែថាម៉េចទៅសូមទៅបើកទ្វារមានគេកំពុងគោះទ្វារមានសេស្អាតកំពុងគោះទ្វារហើយលឿនទៅបើកហើយ Example 2 I always answer the door for my father when he came home from work. Okay, I always answer the door for my father when he came home from work. Okay, បកប្រែថាម៉េចទៅខ្មែរខ្ញុំតែងតែទៅបើកទ្វារឲ្យឪពុករបស់ខ្ញុំនៅពេលដែលគាត់ត្រឡប់មកពីធ្វើការងារវិញអញ្ចឹងមានន័យថាគាត់ត្រឡប់មកផ្ទះវិញណា Okay, example 3 Can you open the door for me at 10 o'clock p.m. tonight? Again, can you open the door for me at 10 o'clock p.m. tonight? Okay, តើអ្នកអាចបើកទ្វារខ្ញុំបានទេនៅម៉ោង 10 យប់នេះ Okay អញ្ចឹងដោយសារគាត់រវល់ទៅ party ឬក៏ផ្សេងៗចឹងទៅ Okay, now let's go to the slide, everyone. Yeah, to commit oneself to do something or to make commitment to do something. Yeah, or you can use to make determined to do something. Yeah, or the last one to make committed to do something. Yeah, so you can use either possible. Okay. Okay, ចឹងទាំងអស់ហ្នឹងគឺយើងអាចប្រើបានហើយនឹងអត្ថន័យដូចគ្នាទេការបកប្រែយើងបកប្រែថាបដិញ្ញាចិត្តធ្វើអ្វីមួយអញ្ចឹងមានន័យថាយើងតាំងចិត្តណាយើងបដិញ្ញាមកនិយាយថាយើងត្រូវធ្វើមួយបានសម្រេចបានជាលទ្ធផលចឹងទៅ Okay, now let's go to example 1. I have committed myself to getting success on my business before 2021. Again, I have committed myself to get success on my business before 2021. Yeah, បកប្រែថាម៉េចទៅខ្ញុំបដិញ្ញាចិត្តថាធ្វើឲ្យមុខជំនួញរបស់ខ្ញុំជោគជ័យមុនឆ្នាំ2021នេះគឺជាការបដិញ្ញាចិត្តរបស់គេគឺមានន័យថាគេគិតថាត្រូវធ្វើឲ្យបានចឹងទៅ Okay, now let's go to the next example. Yeah, example 2. Mother makes commitment to save enough money to build her house next year. Again, Mother makes commitment to save enough money to build her house next year. Okay, បកប្រែថាម៉េចទៅ Mother បដិញ្ញាចិត្តថាត្រូវសន្សំលុយឲ្យបានគ្រប់គ្រាន់ដើម្បីសាងសង់ផ្ទះរបស់នាងនៅឆ្នាំក្រោយអញ្ចឹងសាងសង់នេះជាស្រ័យផងកន្លែងនេះគឺសាងសង់ផ្ទះណា Okay, តែភ្លេចដាក់ទៅ Okay, now yeah, let's go. Yeah, to the next. Everybody. They make determined to work better and better. Again, they make determined to work better and better. Okay. ពួកគេបដិញ្ញាចិត្តថាត្រូវធ្វើការឲ្យកាន់តែប្រសើរឡើងឲ្យកិច្ចការងាររបស់ពួកគេហ្នឹងកាន់តែល្អឡើង Okay,
Yeah, now let's go to the next everyone. To prescribe for somebody, or you can use to give a prescription to somebody. Và trong pi tiếng Anhប្រើបានដូចគ្នាណា Okay, the meaning everyone, the meaning in Khmer. Okay, ចេញវិជ្ជាបញ្ជាឲ្យនរណាម្នាក់បាទនេះគឺពាក់ព័ន្ធទៅនឹងខាងផ្នែកគ្រូពេទ្យ nurse ឬក៏ doctor អញ្ចឹងទៅណា Okay, now let's go to the example. You should ask the doctor to prescribe for you for your school or your work. អញ្ចឹងបើសិនយើងធ្វើការនៅសាលាឬក៏ធ្វើការនៅកន្លែងផ្សេងៗអញ្ចឹងទៅណាបាទបន្ទាប់ពីយើងមានទុរៈឬក៏យើងឈឺបាទមានន័យថាទុរៈហ្នឹងគឺទុរៈពាក់ព័ន្ធនឹងការឈឺឬក៏មានជំងឺផ្សេងៗហ្នឹងបន្ទាប់ពីចេញពីពេទ្យគឺយើងត្រូវការមានន័យថាវិជ្ជាបញ្ជាដើម្បីយកទៅបញ្ជាក់ជាមួយនឹងការងាររបស់យើងណា Okay, now let's translate everyone. បាទបកប្រែទៅមិនទៅអ្នកគួរតែសុំវេជ្ជបណ្ឌិតឲ្យចេញវេជ្ជបញ្ជាអ្នកដើម្បីប្រកល់ឲ្យសាលាឬក៏ដើម្បីប្រកល់ឲ្យកន្លែងធ្វើការរបស់អ្នក Okay, example 2. Can you give a prescription to me, doctor? Again, can you give a prescription to me, doctor? Yeah, បកប្រែទៅមិនទៅ Okay. តើអ្នកអាចជួយចេញវេជ្ជបញ្ជាខ្ញុំបានទេលោកវេជ្ជបណ្ឌិតបាទអញ្ចឹងគឺស្នើសុំវេជ្ជបណ្ឌិតឲ្យចេញវេជ្ជបញ្ជាឲ្យ Okay, now example 3 everyone. Doctors usually give a prescription to the patients before they leave from the hospital. Again, doctors usually give a prescription to the patient before they leave from the hospital. Okay, បកប្រែទៅមកទៅវេជ្ជបណ្ឌិតចេញវេជ្ជបញ្ជាឲ្យអ្នកជំងឺមុនពេលដែលពួកគេចេញពីមន្ទីរពេទ្យបាទធម្មតាទេការចេញវេជ្ជបញ្ជាបាទនេះគឺជាកាតព្វកិច្ចស្រាប់ហើយណាជាកាតព្វកិច្ចរបស់គ្រូពេទ្យស្រាប់ហើយក្នុងការចេញហ្នឹង Okay, everyone, that's all for structure from part 3 today. Okay, so if the one the news come in my channel, don't forget to subscribe my channel to get the most upload video. But ឥឡូវនេះវីដេអូរបស់យើងចប់ហើយប៉ុន្តែ complete ណាចំពោះបងប្អូនដែលថ្មីដែលអត់ទាន់បាន subscribe ទេបាទសូមជួយ subscribe មួយដើម្បីទទួលបាននៅវីដេអូថ្មីពី channel របស់ខ្ញុំបាទ Okay, goodbye everyone.